បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូទី1ដែលខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពី Future Simple អនាគតកាលធម្មតាចំណុចទី1 Future Simple Form អំពីទម្រង់របស់អនាគតកាលធម្មតាបាទអញ្ចឹងថាតើអនាគតកាលធម្មតាវាមានទម្រង់បែបណាខ្លះនោះបាទអញ្ចឹងសូមអញ្ជើញបងប្អូនទៅទស្សនាវីដេអូជាមួយខ្ញុំទាំងអស់គ្នា បាទអញ្ចឹងមុននឹងចូលទៅកាន់វីដេអូខ្ញុំសូមបង្ហាញចំណុចដែលត្រូវបង្ហាញបងប្អូនទាំងអស់គ្នាជាមុនសិនអញ្ចឹងចំណុចទី1ដែលខ្ញុំត្រូវបង្ហាញបងប្អូនទាំងអស់គ្នាគឺ positive form គឺជាទម្រង់ប្រយោគស្របចំណុចទី2 គឺ negative form គឺជាទម្រង់ប្រយោគបដិសេធចំណុចទី3 គឺ question form គឺជាទម្រង់ប្រយោគសំណួរនិងទី4 គឺ review ខ្ញុំនឹងរំលឹកឡើងវិញនិង review ឡើងវិញជូនបងប្អូនទាំងអស់គ្នា បាទឥឡូវយើងមកមើលចំណុចទី1 ទាំងអស់គ្នាចំណុចទី1 គឺ positive form គឺជាទម្រង់ប្រយោគស្របបាទអញ្ចឹងទម្រង់ប្រយោគស្របគឺមានទម្រង់ subject plus will or shall plus verb ជា verb infinitive ជាកិរិយាសព្ទទម្រង់ដើមបាទជា base form of we បាទឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាបើឧទាហរណ៍ទី1 I will help you carry those bags ខ្ញុំនឹងជួយអ្នកកាន់កាបូបទាំងនេះបាទអញ្ចឹងយើងឃើញ I ជា subject យើងបូកជាមួយនឹង will ហើយយើងបូកជាមួយនឹង have គឺជា base form ជា verb one ឬជាហៅថា verb form verb infinitive បាទយើងទៅមើលឧទាហរណ៍ទី2 I will love you forever ខ្ញុំនឹងស្រឡាញ់អ្នកជារៀងរហូតបាទអញ្ចឹងយើងឃើញទម្រង់របស់ វា ដូចគ្នាគឺយើងឃើញ I ជា subject យើងបូកជាមួយនឹង will យើងបូកជាមួយនឹង love ជាកិរិយាសព្ទជា past form ជា infinitive បាទមួយទៀតឧទាហរណ៍ទី3 that bag looks heavy I will help you with it កាបូបនោះមើលទៅធ្ងន់ខ្លាំងណាស់ខ្ញុំនឹងជួយយកវាឲ្យអ្នកអញ្ចឹងយើងឃើញទម្រង់របស់វាដូចគ្នាយើងឃើញ I បាទ I subject ហើយយើងបូកជាមួយនឹង will យើងបូកជាមួយនឹង have ជា base form ជា verb infinitive បាទឥឡូវយើងមកមើលចំណុចទី2 មួយទៀតចំណុចទី2 គឺ negative form គឺជាទម្រង់ប្រយោគបដិសេធបាទអញ្ចឹងទម្រង់ប្រយោគបដិសេធគឺមានទម្រង់ subject plus will or shall plus not plus verb infinitive បាទគឺជាកិរិយាសព្ទតើបាទឥឡូវកាន់ច្បាស់យើងទៅមើលឧទាហរណ៍ទាំងអស់គ្នា ឧទាហរណ៍ទី1 My car will not start ឡានរបស់ខ្ញុំនឹងមិនទៅមុខទេឬក៏នឹងមិនឆេះនោះទេបាទអញ្ចឹងយើងឃើញ ទម្រង់របស់វាគឺយើងឃើញ my car វាជា subject ហើយយើងបូក will យើងបូក not ហើយយើងបូកជាមួយនឹង start ជា verb infinitive បាទយើងទៅមើលឧទាហរណ៍បន្ទាប់ She will not cook breakfast for them នាងនឹងមិនចម្អិនអាហារពេលព្រឹកសម្រាប់ពួកគេនោះទេ បាទអញ្ចឹងយើងឃើញ C ជា subject ហើយយើងបូក will យើងបូក not យើងបូក cook ជា verb infinitive បាទឥឡូវយើងមកមើលឧទាហរណ៍ទី3 I won't be here tomorrow morning ខ្ញុំនឹងមិននៅទីនេះទេនៅព្រឹកស្អែក បាទអញ្ចឹងយើងឃើញទម្រង់វា បាទ I ជា subject បូក won បាទ won គឺ will បូក not នឹងឯង បូកជាមួយនឹង be ជា verb infinitive បាទឥឡូវយើងមកមើលចំណុចទី3 មួយទៀត បាទចំណុចទី3 គឺ question form គឺជាទម្រង់ប្រយោគសំណួរ បាទអញ្ចឹងទម្រង់ប្រយោគសំណួរគឺវាមានទម្រង់ដូចជា will or shall plus subject plus verb one បាទអញ្ចឹងក្នុងទម្រង់ប្រយោគសំណួរយើងដាក់ will និង shall ហ្នឹងមកមុខវិញ បាទឥឡូវយើងមកមើលឧទាហរណ៍ បើឧទាហរណ៍ទី1 what will he bring home today តើគាត់នឹងយកអ្វីមកផ្ទះនៅថ្ងៃនេះ បាទអញ្ចឹងយើងឃើញ ទម្រង់របស់វាយើងបន្ទាប់ពី WA question what យើងដាក់ will នៅខាងមុខ ហើយយើងដាក់ he ជា subject ហើយយើងបូកជាមួយនឹង bring ជា verb infinitive បាទឧទាហរណ៍បន្ទាប់ what will they see in us in now តើពួកគេនឹងឃើញអ្វីខ្លះពីពួកយើងឥឡូវនេះ ឬមួយក៏គេនឹងគិតអ្វីពីពួកយើងឥឡូវនេះ បាទអញ្ចឹងយើងឃើញយើងដាក់ will នៅខាងមុខ ហើយ day បាទ day ជា subject ហើយយើងបូក c ជា
verb infinitive. Và lấy dùm mơ thôi thì bấy, when will teams return the game to me? Và ta nửa bên là the team nên tổ lâm ăn lên game cho mình được nhóm bình. Và chân dân khuyên will, chân đạo will là khăn mốt. Và tổ mọi dân đạt team, bột cho mình được team chứ subject, chân bột cho mình được return chứ verb infinitive và chỉ best form of việc. Và bà lấy dân mà mơ chúm nói tị buôn, bà chúm nói tị buôn cứ review, bà dân nâng rùm lật lang vĩnh. Bà chắc nâng khăn ông ca future simple, bà anh có tất cả thông mà đá cứ miên tùm rung bấy, cứ tùm rung srop, bà để sai đang xâm nụ. Bà chắc tùm rung tìm mùi cứ tùm rung bởi dụng srop, bà cứ positive form cứ miên tùm rung subject plus will or soul plus verb infinitive. Bà mùi tiết negative form tùm rung bà để sai bà cứ miên tùm rung subject plus will or soul plus not plus verb infinitive. Bà chung cái đó cứ tùm rung bà dục xùm nua question form cứ miên tùm rung will or soul plus subject plus verb infinitive. Bà chung video rồi bà khuyên nhóm được ngay nè miên tạp bình tế hay nửa video bằng tốt in next video. Và khi nhóm nâng mừng hành bông bồn tưởng học này em bây trên nội tìp the definition of future simple em bây này dùng mình nấy nấy anh ạ có tất cả thông mặt đà và chính thật ta anh ạ có tất cả thông mặt đà vì miền này dùng mình nấy bài mạng là nốt chẳng sâu mình chơi bông từ tu sinh là cao bằng hành bằng tốt rồi bọc nhóm và ổ con chân ơn chung điệp liền.